ជំរាបសួរសាជាថ្មីម្ដងទៀតពេលព្រឹកគឺថាមានមេឃស្រទុំតែឥឡូវនេះពន្លឺព្រះសូរិយាបានចាំងចែងមកហើយហើយបងប្អូនមើលទៅឃើញថាធម្មជាតិទាំងពួងមានភាពស្រស់បំព្រងគួរជាទីរីករាយជាទីបំផុតហើយកំពុងតែបញ្ចេញនៅផ្លែផ្កានិងសមត្ថភាពយ៉ាងអស្ចារ្យរបស់រុក្ខជាតិទាំងអស់នេះហើយរុក្ខជាតិទាំងអស់នេះគឺដែលអាចបញ្ចេញនៅផ្លែផ្កានិងស្លឹកដ៏ខៀវស្រងាត់ពណ៌បៃតងខ្ចីនេះបានដោយសារតែខ្ញុំបង្កើតឡើងនិងមានការថែទាំនៅធម្មជាតិទាំងអស់ហ្នឹងទើបបានលទ្ធផលយ៉ាងដូចនេះហើយរបស់ដែលអត់វិញ្ញាណក៏ពិតមែនប៉ុន្តែយើងជួយនៅធម្មជាតិទាំងអស់នេះតម្រូវការរបស់ធម្មជាតិទាំងអស់នេះឲ្យបានមានភាពរីកចម្រើននិងមាននៅសុភមង្គលយ៉ាងស្រស់បំព្រងនៅពេលព្រឹកនេះហើយខ្ញុំក៏មិនដាច់ចិត្តអឡោះអឡ័យជាទីបំផុតនៅក្នុងផ្នត់គំនិតដែលមានហើយចង់ផ្ដល់នៅផ្នត់គំនិតនឹងក្នុងការចែករំលែកអំពីធម្មពលជុំវិញខ្លួនដ៏មានធម្មពលដ៏អស្ចារ្យចែកក៏ដល់បងប្អូនយើងទាំងអស់គ្នាហើយនេះជាលក្ខណៈដ៏សាមញ្ញបំផុតដែលយើងមិននឹកស្មាននឹងយើងតែងតែមើលនៅរំលងហើយធម្មជាតិទាំងអស់នេះដូចជាស្លឹកកហិតនេះជាដើមគឺជាគ្រូដ៏អស្ចារ្យរបស់យើងគឺ Mother Nature គឺមាតាធម្មជាតិគឺមាតាធម្មជាតិនេះបានបង្កើតយើងឡើងបង្កើតនៅអ្វីៗនិងផ្ដល់នៅចំណេះដឹងដ៏ក្រៃលែងចំពោះយើងគឺជាទ្រព្យដ៏មហាសាលដែលយើងខំក្រេបជញ្ជក់យកមិនចេះអស់ដូចជាដីនេះជាដើមបងប្អូនទាំងអស់គ្នាមើលឃើញថាអាចផ្ដល់នៅជីវជាតិអាចផ្ដល់នៅផលអាចផ្ដល់នៅអត្ថប្រយោជន៍យ៉ាងធំធេងចំពោះដីបន្តិចបន្តួចនេះបងប្អូនឃើញហើយនេះមិនមែនជាឧទាហរណ៍នេះគឺយើងធ្វើនៅហេតុណាតែងទទួលលទ្ធផលនៃហេតុនោះហើយបងប្អូនឃើញនេះជាលទ្ធផលដ៏ជាក់ស្ដែងនិងជាភស្តុតាងមួយដ៏ក្រៃលែងនិងមិនមានការផ្លាស់ប្ដូរទេអានេះវាជារឿងពិតគឺវាជាសម្មតិសច្ចៈរបស់ដែលយើងបានមកដឹងនៅហេតុធ្វើនៅហេតុណាតែងទទួលនៅផលនោះបងប្អូនដែលខ្ញុំដាំសណ្ដែកតាំងពីដើមមកគឺបងប្អូនបានឃើញហើយចាប់ផ្ដើមពីកាយដីដែលគ្មានអ្វីសោះតើតែសណ្ដែកដុះឥឡូវមានផ្លែមានផ្កាយ៉ាងច្រើនជាទីបំផុតហ្នឹងគឺថាផលបន្តិចប៉ុណ្ណេះគឺថាការធ្វើបន្តិចប៉ុណ្ណេះគឺបានផលច្រើនហើយសណ្ដែកនេះគឺមានការបោះតងយ៉ាងស្រស់យ៉ាងស្អាតយ៉ាងសង្ហាដល់ក្លាហានជាទីបំផុតហ្នឹងហើយបងប្អូនមើលការបញ្ចេញរាងរបស់សណ្ដែកនេះគឺសង្ហាណាស់ដូចជាម្ចាស់អញ្ចឹងមានសេចក្តីរឹងមាំក្លាហានជឿជាក់បងប្អូនឃើញសណ្ដែកបោះតោងយ៉ាងក្លាហានយ៉ាងមោះមុតទៅកាន់នៃលំហអាកាសនិងបញ្ចេញនៅសមត្ថភាពដ៏អស្ចារ្យរបស់សណ្ដែកនេះដូចជាម្ចាស់ដែលមានកម្រោងហើយនឹងមានគោលដៅច្បាស់លាស់ហើយសណ្ដែកនេះក៏មានគោលដៅច្បាស់លាស់វាអាស្រ័យទៅលើអ្នកដែលបង្កើតអ្នកដែលដឹងហេតុនិងផលរបស់វាហើយបងប្អូនមើលឃើញផ្កាសណ្ដែកនេះគឺថាមានសភាពរឹងមាំស្រស់បំព្រងនឹងហើយយើងមើលទៅគួរជាទីរីករាយនិងគួរជាសុភមង្គលមួយដ៏អស្ចារ្យរបស់ផ្កាសណ្ដែកទាំងអស់នេះគឺនេះជាលក្ខណៈដ៏សាមញ្ញជាទីបំផុតដែលយើងមើលរំលងប៉ុន្តែធម្មជាតិទាំងអស់នេះបានផ្ដល់នូវអត្ថប្រយោជន៍យ៉ាងធំធេងជាទីបំផុតហើយនឹងវាជាអត្ថប្រយោជន៍ដ៏ក្រៃលែងដែលជាសម្បត្តិដ៏មហាសាលគឺយើងយកមិនអស់អំពីចំណេះដឹងអំពីធម្មជាតិទាំងអស់នេះសូម្បីសម្រស់នៃធម្មជាតិដ៏ស្រស់បំព្រងនៅពេលព្រឹកនេះដែលត្រូវពន្លឺនៃព្រះសូរិយាចាំងចែងបន្តិចបន្តួចមកក៏យើងមើលទៅឃើញថាសុភមង្គលដ៏ស្រស់បំព្រងដែលលម្អទៅដោយ
ភាពរីកចម្រើននឹងជាអត្ថប្រយោជន៍របស់សត្វល្អិតផងហើយនឹងរបស់យើងផងហើយយើងគិតទៅរបស់ទាំងអស់នេះគួរសិក្សាគឺថាយើងនៅក្នុងជីវិតតែងតែជួបនៅឧបសគ្គជារឿងធម្មតាប៉ុន្តែយើងយល់ហេតុនៃឧបសគ្គយើងបង្កើតនៅអ្វីដែលជាផលរបស់ហេតុកាលណាហេតុយ៉ាងណាយើងធ្វើនឹងហេតុយ៉ាងណាផលគឺយ៉ាងនោះដូចជាដុកទ័រឆាក់លីគាត់បានមានប្រសាសន៍ថាខ្ញុំចូលចិត្តអ្នកល្បីល្បីគឺថា Your future life will be exactly what you decide to make it តើគាត់ថាយ៉ាងណាគាត់ថានៅក្នុងអនាគតដែលផ្នត់កំណត់យ៉ាងណាគឺតែងតែយើងនៅក្នុងអនាគតតែងតែคลายទៅជាយ៉ាងនោះឃើញទេគឺបងប្អូនឃើញលទ្ធផលនៃសម្ដែងនេះគឺថាគួរយកសម្រាប់បាទតាមគួរយកជាមេរៀនប្រចាំនៅជីវិតរបស់យើងយ៉ាងក្រៃលែងព្រោះអីរបស់អស់ទាំងនេះសុទ្ធតែគ្រូដ៏ឆ្នើមរបស់យើងហើយដូចខ្ញុំបាននិយាយគឺសម្ដែងនេះគឺវាផ្លែទៅដល់កន្លះម៉ែត្រឯនោះហើយក៏វាអាចផ្លែបានវែងជាងកន្លះម៉ែត្រហើយរៀងវាយ៉ាងសង្ហាបោះពួយទៅក្នុងលំហអាកាសដោយភាពក្លាហានរឹងមាំជឿជាក់ជាទីបំផុតនៅក្នុងការប្រព្រឹត្តទៅហើយបងប្អូនទាំងអស់គ្នាមើលនេះជាភស្តុតាងហើយយើងគួរណារៀនអំពីធម្មជាតិនិងចូលឲ្យបានជិតចំពោះធម្មជាតិទាំងអស់នឹងក្រេបជញ្ជក់យកមកនៅចំណេះដឹងអំពីធម្មជាតិហើយយើងនឹងបានលទ្ធផលដ៏ជាទីគាប់ចិត្តដែលយើងចង់បានហើយខ្ញុំចង់បានថាឲ្យសណ្ដែកនេះមានភាពលូតលាស់ឲ្យមានផ្កាហ្នឹងឲ្យមានផ្លែឥឡូវវត្ថុបំណងរបស់ខ្ញុំគឺខ្ញុំបានធ្វើបានជោគជ័យហើយនេះជាជំហានជោគជ័យដែលជាលក្ខណៈដ៏សាមញ្ញជាទីបំផុតដែលយើងទាំងអស់គ្នាមើលរំលងនៅលក្ខណៈដ៏សាមញ្ញនឹងមានអត្ថប្រយោជន៍ដ៏ក្រៃលែងដែលជាហេតុនាំឲ្យយើងផ្លាស់ប្ដូរនៅជីវិតរបស់យើងរស់បានដោយសេចក្តីសុខនៅក្នុងជីវិតដ៏ខ្លីនេះបងប្អូនទាំងអស់គ្នាដឹងទេជីវិតនេះគឺថាក្នុងរាល់ពេលមួយវិនាទីមួយវិនាទីពេលវេលាតែងទំពាស៊ីនៅជីវិតរបស់យើងលហើយយើងត្រូវការអ្វីយើងត្រូវការនៅបាយទឹកនំចំណីទីធ្នាក់អាស្រ័យសំលៀកបំពាក់ហើយនឹងថ្នាំឬមួយក៏ទ្រព្យសម្បត្តិសម្រាប់ព្យាបាលរោគហើយបាននៅសេចក្តីសុខរស់នៅដោយសុខដោយសប្បាយនៅក្នុងជីវិតដ៏ខ្លីជាទីបំផុតនេះចឹងបានយើងត្រូវយកចិត្តទុកដាក់ចំពោះធម្មជាតិគឺជា Mother Nature គឺមាតាធម្មជាតិបានបង្កើតយើងបានបង្រៀននៅអ្វីៗយើងទាំងអស់គឺយើងគ្រាន់តែយកចិត្តទុកដាក់ហើយនឹងសិក្សារៀនតាមធម្មជាតិទាំងអស់នេះហើយលក្ខណៈទាំងអស់នេះมันជាការលំបាកយល់ទេហើយបងប្អូនទាំងអស់គ្នាมันមានក្នុងការលំបាកយល់ព្រោះយើងជាមនុស្សយើងមានដែនធម្មសញ្ញាគឺយើងមានបញ្ញាដ៏ឆ្លៀសវៃជាទីបំផុតជាងសត្វដទៃទៀតគឺថាបងប្អូនឃើញហើយនេះជាលទ្ធផលហេតុដែលខ្ញុំដឹងនៅហេតុពិតរបស់ធម្មជាតិទាំងអស់នេះហើយខ្ញុំចង់បានលទ្ធផលទាំងអស់នេះបងប្អូនឃើញទេដោយពាក្យដុកទ័រឆាក់លីនិយាយថា Your future life will be exactly what you decide to make it គឺថានៅក្នុងជីវិតអនាគតរបស់យើងនឹងដូចអ្វីដែលយើងបានគិតនៅអ្វីដែលយើងបានធ្វើយើងនឹងคลายខ្លួនយើងនឹងសម្រេចនៅលទ្ធផលទាំងអស់នោះដោយសេចក្តីប្រាថ្នាដោយរឿងនៅក្នុងលខោនអញ្ចឹងថាសូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាអញ្ចឹងទៅប៉ុនខ្ញុំអត់ចេះនិយាយនឹងលខោននិយាយព្រោះហាហើយឥឡូវបងប្អូននេះជាលទ្ធផលណានេះជាសមិទ្ធផលនេះដែលខ្ញុំបានធ្វើហើយខ្ញុំបានចង់បានលទ្ធផលអញ្ចឹងហើយល្ងាចមិញបេះលំមកកញ្ច្រែងធំហើយសណ្ដែកមានតែប្រមាណតិចតួចប៉ុណ្ណឹងប៉ុន្តែក្នុងការបានផលគឺមិនតិចមិនតួចទេណាហើយបងប្អូនមើលនៅដែងម្ទេសខ្ញុំស្លឹកក្រីខ្ញុំបានលទ្ធផលយ៉ាងជាទីគាប់ចិត្តហើយនឹងជីរបស់ខ្ញុំ
ហើយអ្វីអ្វីនៅក្នុងដីនេះគឺថាខ្ញុំដឹងនៅហេតុផលបងប្អូនគ្រាន់តែស្លឹកតែដែងអំពិលប្រក់ផ្លែនេះក៏ជាថាអត្ថប្រយោជន៍ទៅធំធេងសម្រាប់ជំងឺថ្លើមឃើញឃើញស្លឹកក្រីខ្ញុំគឺលទ្ធផលជាទីគាប់ចិត្តជាទីបំផុតហើយជាពិសេសខ្ញុំចង់ focus នៅក្នុងសណ្ដែកនេះបងប្អូនឃើញទេឃើញលទ្ធផលគឺបោះតងយ៉ាងសង្ហាក្លាហានមួមមុតរឹងមាំជឿជាក់តែម្ដងគឺយើងបង្កើតនៅអវ័យមួយវានៅលើអ្នកបង្កើតបើអ្នកបង្កើតមានភាពជឿជាក់រឹងមាំប្រកបទៅដោយហេតុផលលទ្ធផលគឺចេញមក exactly like whatever you think ដូចជាផ្នត់គំនិតយើងចឹងផ្នត់គំនិតល្អចិត្តល្អកាយល្អសកម្មភាពល្អនិងអំពើល្អលទ្ធផលក៏ចេញមកល្អដែរណាហើយក៏សូមជម្រាបលាបងប្អូនមានប្រមាណប៉ុណ្ណេះមានការខុសឆ្គងរំលងតែក្តីខុសនៅអត្តន័យផ្សេងៗក៏សូមកខន្តីភ័យទោសផងខ្ញុំមិនមានចេតនាណាដើម្បីបៀតបៀនទៅដល់បងប្អូនទេគ្រាន់តែជាផ្នត់គំនិតមួយដើម្បីចែករំលែកទៅដល់បងប្អូនហើយយកទៅដើម្បីកែប្រែជីវិតរស់នៅនិងការយល់ដឹងឲ្យបានកាន់តែប្រសើរឡើងព្រោះជីវិតរបស់យើងនាំមកនៅបញ្ហាផ្សេងៗចូលទៅក្នុងជីវិតដោយបងប្អូនឃើញនៅខ្សែភាពយន្តជីវិតដែលខ្ញុំបានបញ្ចាំងចែកជូនទៅដល់បងប្អូនយើងជាផ្នត់គំនិតហើយនឹងជាការកែប្រែនិងជាលទ្ធផលដ៏អស្ចារ្យនៅក្នុងជីវិតប្រចាំថ្ងៃតែងតែមានការប្រែប្រួលជាធម្មតាម្ល៉េះហើយដើម្បីកែសម្រួលនៅសាច់រឿងនេះគឺខ្ញុំមិនបានធ្វើអ្វីទាំងអស់ខ្ញុំគ្រាន់តែយល់និងថតនៅខ្សែវីដេអូសម្ដែងនៅខ្សែវីដេអូតាមនៃអ្នកនិពន្ធគឺ editor director អ្នកនិពន្ធជីវិតនេះនិពន្ធឲ្យខ្ញុំលេងនិងខ្ញុំថតណាអញ្ចឹងក៏ម្ដងទៀតក៏សូមខន្តីភ័យទោសទៅដល់បងប្អូនក្នុងការប៉ះពាល់នៅក្នុងអារម្មណ៍ផ្សេងៗដែលមិនជាទីពេញចិត្តឬក៏អអន់ប្រពន្ធចិត្តផងខ្ញុំមិនមានចេតនាដើម្បីប៉ះពាល់ទៅដល់បងប្អូនទេអញ្ចឹងខ្ញុំបាទក៏សូមជម្រាបលានិងក៏សូមរងចាំទស្សនានៅខ្សែវីដេអូជាបន្តបន្ទាប់ទៀតអញ្ចឹងក៏សូមគោរពនិងជម្រាបលា